អរុនសួស្តីទស្សនិកជននិងប្រិមត្តសាព័ត៌មាននគរត្រាកនជាទីមេត្រីថ្ងៃនេះថ្ងៃសៅរ៍1រោចខែបុស្សឆ្នាំខាចត្វាស័កពុស្សករាជ2566ត្រូវនៅថ្ងៃទី7ខែមករាឆ្នាំ2023ខ្ញុំបាទកសុផរិតសូមជម្រាបតការព័ត៌មានដូចតទៅព័ត៌មានជាតិបង្ហាញមុខជនសង្ស័យម្នាក់និងគ្រឿងញៀនជាង5គីឡូក្រាមមនុស្សស្លាប់ក្នុងរបួស11នាក់កើតឡើង8លើកក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសកាលពីថ្ងៃទី6ខែមករានគរបាលស្រុកសង្កែខ້ອຍខ្លួនមកសញ្ញាលួចទ្រព្យសម្បត្តិអ្នកដតីព័ត៌មានអន្តរជាតិហាងដូណាល់អាចនឹងចាក់ចេញពីប្រទេសអតីតសហភាពសូវៀតក្រុមហ៊ុន Amazon ចាប់ផ្ដើមធ្វើការរាប់ពាន់អ្នកនៅសហរដ្ឋអាមេរិកសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព 100% V Handmade មានម៉ាស៊ីន HIFU បន្តឹងស្បែកមុខនិងព្យាបាលរបៀប PRP និងថ្នាំមូវ៉ាងមកពីប្រទេសកូរ៉េដែលមានទូនាទីធ្វើឲ្យស្បែកមុខលោកអ្នកសរភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតគុំភ្លេចជាមួយ V Handmade ទូរស័ព្ទលេខ070 855 7203 0966 638 8189 0999 118 87ព័ត៌មានជាតិបង្ហាញមុខជនសង្ស័យម្នាក់នឹងគ្រឿងញៀនជាង5គីឡូក្រាមសមត្ថកិច្ចជំនាញនៃមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានបង្ហាញមុខជនសង្ស័យម្នាក់នឹងគ្រឿងញៀនជាង5គីឡូក្រាមដែលធ្វើការបង្ក្រាបបាននៅរាជធានីភ្នំពេញគួររំលឹកផងដែរថាការពីវេលាម៉ោង 19:30 នាទីថ្ងៃទី3ខែមករាឆ្នាំ2023កម្លាំងជំនាញក-11នៃមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនដឹកនាំដោយលោកឧត្តមសេនីយ៍តូស៊ីផល្លានាយករដ្ឋមន្ត្រីលោកវរៈស្នេហ៍ឯកជីវតុលានាយករដ្ឋមន្ត្រីនិងលោកសេងខុនណាងនាយការិយាល័យក-11ចូលរួមសហការពីកម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញព្រមទាំងមានការសម្របសម្រួលពីលោកលឹមប៊ុនហេងព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញបានធ្វើការស៊ើបអង្កេតស្រាវជ្រាវបង្ក្រាបនៅចំណុចផ្ទះជួលលេខ A48 ផ្លូវលេខ6ភូមិត្រពាំងមានសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខរាជធានីភ្នំពេញជាលទ្ធផលខត់ខ្លួនជនសង្ស័យបានម្នាក់ឈ្មោះចន្ទរាភេទប្រុសជនជាតិខ្មែរកើតនៅឆ្នាំ1987និងចាប់យកវត្ថុតាងបានថ្នាំញៀនមេតាមហ្វេតាមីនម៉ាតកោទម្ងន់សុទ្ធ5គីឡូក្រាម207ក្រាមបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងចាប់យកខាងលើសមត្ថកិច្ចជំនាញបានកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញបន្តតាមនីតិវិធីរាយការណ៍ដោយខ្ញុំបាទពិសិដ្ឋស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិមនុស្សស្លាប់នៅរបួស11នាក់កើតឡើង8លើកក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសនាថ្ងៃទី6ខែមករាករណីគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសនាថ្ងៃទី6ខែមករាឆ្នាំ2023បណ្តាលឲ្យមនុស្សស្លាប់ចំនួន4នាក់របួសធ្ងន់ចំនួន4នាក់និងរបួសស្រាលចំនួន3នាក់យោងតាមទិន្នន័យគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសចេញដោយនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ឋាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិនៅថ្ងៃទី6ខែមករាបានបញ្ជាក់ថាគ្រោះថ្នាក់ដែលបង្កឲ្យមានមនុស្សស្លាប់និងរបួសចំនួន11នាក់កើតឡើងដោយសារការប៉ះទង្គិចគ្នាចំនួន8លើកយោងតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ឋាប់ធ្នាប់សាធារណៈស្ដីពីការរឹបអន្តឹងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនៅថ្ងៃទី6ខែមករាបានបញ្ជាក់ថាចំនួនគោដៅសរុប138គោដៅយានយន្តចូលគោដៅចំនួន1490គ្រឿងម៉ូតូចំនួន1403គ្រឿងក្នុងនោះរកឃើញយានយន្តល្មើសសរុបចំនួន417គ្រឿងមានម៉ូតូចំនួន370
38គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹត្យលេខ39អនុក្រមបកនៅទូទាំងប្រទេសដោយឡែកក្នុងរយៈពេល6ថ្ងៃការរឹតបន្តឹងការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកយានយន្តចូលកោដៅមានចំនួន 8,558 គ្រឿងក្នុងនោះរកឃើញយានយន្តល្មើសសរុបចំនួន 1,566 គ្រឿងម៉ូតូមានចំនួន 1,393 គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹត្យលេខ39អនុក្រមបកនៅទូទាំងប្រទេសរបាយការណ៍ដដែលបានវាយតម្លៃរយៈពេល6ថ្ងៃនៃខែមករាឃើញថាការអនុវត្តតាមអនុក្រឹត្យការផាកពិន័យយានយន្តល្មើសបានដំណើរការទៅយ៉ាងល្អប្រសើរទទួលបានការគ្រប់គ្រងពិសេសអ្នកប្រើប្រាស់ផ្លូវទាំងអស់បានចូលរួមគោរពច្បាប់ចរាចរណ៍យ៉ាងល្អប្រសើររាយការណ៍ខ្ញុំបាទពិសិដ្ឋផេនស៊ីជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡើងរោលកន្ទួលរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញើសទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកកមិនប្រតាមិនឡើងខ្លាញ់ព័ត៌មានជាតិនគរបាលស្រុកសង្កែខត់ខ្លួនមុខសញ្ញាលួចទ្រព្យសម្បត្តិអ្នកដតីយោងតាមរបាយការណ៍របស់ស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងនៅប្រលប់ថ្ងៃសុក្រទី6ខែមករាឆ្នាំ2023បានដឹងថាកម្លាំងនគរបាលស្រុកសង្កែបានខត់ខ្លួនមុខសញ្ញាលួចទ្រព្យសម្បត្តិអ្នកដតីនៅចំណុចក្រុមទី16ភូមិជំនីកឃុំមណ្ឌងវលស្រុកសង្កែខេត្តបាត់ដំបងរបាយការណ៍ដដែលបានបន្តថាករណីអំពើលួចទ្រព្យសម្បត្តិអ្នកដតីមួយករណីបានកើតឡើងបង្កដោយជនសង្ស័យមិនស្គាល់អត្តសញ្ញាណបានធ្វើសកម្មភាពលួចយកទ្រព្យសម្បត្តិរបស់ជនរងគ្រោះឈ្មោះគឺកំលៀនភេទស្រីអាយុ39ឆ្នាំមានទីលំនៅចំណុចកើតហេតុខាងលើដោយក្នុងនោះយកបានខ្សែដៃផ្លាទីនចំនួន1ខ្សែនិងចិញ្ចៀនផ្លាទីនចំនួន1វង្សមន្ត្រីដដែលបានបន្តថានៅពេលដឹងថាបាត់ជនរងគ្រោះបានមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលស្រុកនិងដោយអនុវត្តតាមយោបល់ដឹកនាំរបស់លោកឧត្តមសេនីយ៍តូសាទកំសានស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងនិងយោបល់របស់លោកវរៈស្នេហ៍ឯកលឹមពុទ្ធិឡាស្នងការរងផែនការងារនគរបាលព្រំប្រទានលោកវរៈស្នេហ៍តូយុទ្ធតងហូអធិការនគរបាលស្រុកសង្កែបានដឹកនាំកម្លាំងផ្នែកជំនាញរួមជាមួយកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលអន្លង់វិលធ្វើការស្រាវជ្រាវរហូតកំណត់មុខសញ្ញាបាននិងឈានដល់ការខត់ខ្លួនជនសង្ស័យឈ្មោះសៀងប្រុសភេទប្រុសអាយុ33ឆ្នាំមានទីលំនៅភូមិកាច់រតេះឃុំកំពង់ព្រៀងស្រុកសង្កែខេត្តបាត់ដំបងនិងបានដកហូតខ្សែដៃផ្លាទីនចំនួន1ខ្សែនិងចិញ្ចៀនផ្លាទីនចំនួន1វង្សជារបស់ជនរងគ្រោះករណីនេះនគរបាលស្រុកកំពង់កសាងសំណុំរឿងបញ្ជូនមកកាន់ផែនជំនាញអនុវត្តតាមនីតិវិធីច្បាប់រីឯភស្តុតាងក្នុងករណីលួចបានប្រកល់ជូនជនរងគ្រោះវិញផងដែររាយការណ៍ដោយខ្ញុំបាទពិសិដ្ឋផ្ទះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាម្ហូបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចម្ហូបខ្មែរអាស៊ីនិងអឺរ៉ុបមានអាងហែលទឹកម៉ាស្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំទទួលទានស្រាសំប៉ាញនាថ្ងៃរៀបលិចនៅវាលស្រែបដិសណ្ឋារកិច្ចគ្រប់អតិថិជនចម្រុះជាតិសាសន៍មានអាស័យដ្ឋានផ្ទះលេខ221ភូមិបុរាណនៃភូមិវត្តគោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ0775557777ព័ត៌មានអន្តរជាតិហាង McDonald's អាចនឹងចាកចេញពីប្រទេសអតីតសហភាពសូវៀតយោងតាមទីភ្នាក់ងារសារព័ត៌មាន Bloomberg បានរាយការណ៍កាលពីថ្ងៃពុធសប្តាហ៍នេះថាហាង McDonald's អាចនឹងចាកចេញពីអតីតសហភាពសូវៀតនៃប្រទេសកាសាស្ថានក្នុងពេលឆាប់ៗនេះដោយសារការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីប្រទេសអាស៊ីកណ្តាលមិនបានចូលរួមជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនក្នុងការ
ការឡោមព័ទ្ធទីក្រុងមូស្គូលជុំវិញចំនួននៅអ៊ុយក្រែននោះទេទោះជាយ៉ាងណាក៏ដោយខ្សែចង្វាក់អាហាររហ័សរបស់អាមេរិកតាមសេចក្តីរាយការណ៍បានហាម5អ្នកទិញសិទ្ធិផ្ដាច់មុខរបស់ខ្លួននៅក្នុងប្រទេសកាសាក់ស្ថានពីការទិញសាច់គោ Class A ពីប្រទេសរុស្ស៊ីម្ចាស់សិទ្ធិផ្ដាច់មុខលោក Two Food Solution KZ បានផ្អាកប្រតិបត្តិការនៅភោជនីយដ្ឋានចំនួន24កន្លែងក្នុងខែវិច្ឆិកាឆ្នាំ2022ដោយលើកឡើងពីបញ្ហាផ្គត់ផ្គង់យោងតាមប្រភពរបស់សារព័ត៌មាន Bloomberg បានឲ្យដឹងទៀតថាការនាំចូលសាច់ពីអឺរ៉ុបនិងចំណាយច្រើនហួសហេតុសម្រាប់ហាង McDonald's នឹងមិនធ្វើអត្ថាធិប្បាយលើបញ្ហានេះទេដូចគ្នាដែរក៏មិនអាចរកប្រភពសាច់ក្នុងស្រុកបានទេដោយសារមូលហេតុដែលមិនត្រូវបានបញ្ជាក់រាយការណ៍ដោយខ្ញុំបាទពិសិដ្ឋសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនិងថែរក្សាសម្រស់ដោយ V Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព 100% V Handmade មានម៉ាស៊ីន HIFU បន្តឹងស្បែកមុខនិងព្យាបាលរបៀប PRP និងថ្នាំមូវ៉ាងមកពីប្រទេសកូរ៉េដែលមានតួនាទីធ្វើឲ្យស្បែកមុខលោកអ្នកសភ្លឺរលោងដោយធម្មជាតិចង់បានភាពស្រស់ស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ078557030966386189ព័ត៌មានអន្តរជាតិក្រុមហ៊ុន Amazon ចាប់ផ្ដើមធ្វើការរាប់ពាន់អ្នកនៅសហរដ្ឋអាមេរិកលោក Andy Jassy នាយកប្រតិបត្តិក្រុមហ៊ុន Amazon បាននិយាយនៅក្នុងសារមួយទៅកាន់បុគ្គលិកដែលត្រូវបានផ្សព្វផ្សាយនៅលើគេហទំព័រ Amazon កាលពីថ្ងៃប្រហ័សសប្ដាហ៍នេះយោងតាមនាយកប្រតិបត្តិក្រុមហ៊ុន Amazon បាននិយាយថាការសម្រេចចិត្តដ៏លំបាកត្រូវបានធ្វើឡើងជាផ្នែកមួយនៃផែនការសម្រាប់ឆ្នាំ2023ចំពេលសេដ្ឋកិច្ចមិនច្បាស់លាស់ហើយមានគោលបំណងជួយយើងស្វែងរកឱកាសរយៈពេលវែងរបស់យើងជាមួយនឹងរចនាសម្ព័ន្ធថ្លៃដើមដ៏រឹងមាំយើងគ្រោងនឹងលុបចោលទូនីតិជាង 18,000 ប៉ុណ្ណោះក្រុមជាច្រើនត្រូវបានប៉ះពាល់ទោះយ៉ាងណាក៏ដោយការលុបបំបាត់ទូនីតិភាគច្រើនគឺនៅក្នុង Amazon Store និងអង្គការ PHT របស់យើងលោក Jassy បាននិយាយថាក្រុមហ៊ុននឹងចាប់ផ្ដើមជួលដំណឹងដល់បុគ្គលិកដែលរងផលប៉ះពាល់ពីការបញ្ឈប់ការងាររបស់ពួកគេនៅថ្ងៃទី18ខែមករាលោក Jassy បានបន្ថែមថាការបាញ់នេះនឹងប៉ះពាល់យ៉ាងខ្លាំងដល់ផ្នែកពាណិជ្ជកម្មអេឡិចត្រូនិកនិងធនធានមនុស្សរបស់ក្រុមហ៊ុនរីការរបស់ខ្ញុំបាទពិសិដ្ឋដើម្បីទទួលបានព័ត៌មានថ្មីៗចុងក្រោយទាន់ហេតុការណ៍និងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យនៅ Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច